លោកខុយរីដានាំយកអំណោយសម្ដេចគតិព្រឹទ្ធបណ្ឌិតមកប្រគល់ជូនក្រុមគ្រួសារសពក្មេងស្រីរងគ្រោះដែលត្រូវឃាតកររំលោភសម្លាប់សហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00អំណោយដ៏ថ្លៃថ្លារបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាត្រូវបានលោកខុយរីដាអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តពោធិ៍សាត់នាំយកទៅប្រគល់ដល់ដៃក្រុមគ្រួសារក្មេងស្រីរងគ្រោះដែលត្រូវឃាតកររំលោភសម្លាប់យ៉ាងអនោចអធមនៅថ្ងៃទី24ខែកញ្ញាឆ្នាំ2024ដល់គេហដ្ឋាននៃសពស្ថិតក្នុងភូមិខ្លាក្រពើឃុំអន្លង់ត្នោតស្រុកក្រកោលោកខុយរីដាអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តពោធិ៍សាត់បាននាំនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខនិងចូលរួមរំលែកទុក្ខដល់ក្រៀមក្រំបំផុតពីសំណាក់សម្ដេចគតិព្រឹទ្ធបណ្ឌិតជូនចំពោះក្រុមគ្រួសារសពដែលបានបាត់បង់កូនស្រីជាទីស្រឡាញ់ដែលត្រូវឃាតកររំលោភសម្លាប់យ៉ាងអនោចអធមជាមួយគ្នានោះលោកដាច់ញានឹងជំរុញឲ្យប្រតិបត្តិការរុករកនិងវែកមុខឃាតករដើម្បីផ្ដន់ទាទោសឲ្យខានតែបានអំណោយដល់សពរស្ធម៌របស់សម្ដេចគតិព្រឹទ្ធបណ្ឌិតដែលត្រូវបានយកទៅប្រគល់ជូនគ្រួសារសពក្មេងស្រីរងគ្រោះរួមមានថវិកា4លានរៀលនិងអង្ករ100គីឡូក្រាមក្រៅពីនោះមានថវិការដ្ឋបាលខេត្តពោធិ៍សាត់ចូលរួមបុណ្យសព2លានរៀលនិងថវិកាមន្ទីរអប់រំយុវជននិងកីឡាខេត្ត100,000រៀលទៀតផងដែរសូមជម្រាបជូនផងថាសាកសពក្មេងស្រីសិស្សសាលាអាយុ16ឆ្នាំម្នាក់ត្រូវបានប្រជាពលរដ្ឋប្រទះឃើញស្លាប់នៅវេលាម៉ោង00:05នាទីថ្ងៃទី23ខែកញ្ញាឆ្នាំ2024នៅក្នុងចំការស្វាយចន្ទីមួយកន្លែងស្ថិតក្នុងភូមិខ្លាក្រពើឃុំអន្លង់ត្នោតស្រុកក្រកោខេត្តពោធិ៍សាត់ត្រង់ចំណុចត្រពាំងសំរ៉ែសង្ស័យជាករណីរំលោភសម្លាប់ជនរងគ្រោះត្រូវបានគេស្គាល់ឈ្មោះភឿងស្រីលក្ខភេទស្រីអាយុ16ឆ្នាំសញ្ជាតិខ្មែរមុខរបរសិស្សសាលារៀនថ្នាក់ទី10បច្ចុប្បន្នរស់នៅភូមិខ្លាក្រពើឃុំអន្លង់ត្នោតស្រុកក្រកោខេត្តពោធិ៍សាត់ក្រោយពេលក្រុមគ្រូពេទ្យខេត្តនិងកម្លាំងនគរបាលជំនាញធ្វើកសលវិច័យសាកសពនិងពិនិត្យកន្លែងកើតហេតុរួចរាល់សមត្ថកិច្ចជំនាញបានដាក់ការសន្និដ្ឋានថាករណីខាងលើអាចពាក់ព័ន្ធនឹងករណីឃាតកម្មសង្ស័យករណីរំលោភសម្លាប់សាកសពក្មេងស្រីរងគ្រោះត្រូវបានក្រុមគ្រួសាររៀបចំធ្វើបុណ្យតាមប្រពៃណីនិងបានបូជារួចរាល់ហើយដោយឡែកជនសង្ស័យសមត្ថកិច្ចនឹងកំពុងធ្វើការស្រាវជ្រាវយ៉ាងមមាញឹកដើម្បីកំណត់មុខសញ្ញាចាត់ការតាមនីតិវិធីច្បាប់ម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក